ចង់កាន់ដៃកូនប្រសាទៅបង្ហាញប៉ាម៉ាក់អីគឺមិនចាំបាច់ទិញផ្កាទៀតទេបងបងដើម្បីបញ្ជាក់ពីក្តីស្រឡាញ់ភាពច្បាស់លាស់គឺបងបងអាចពិចារណាមកមើលវីឡាតូល QB នេះបាន ជាវីឡាតូលប្រណិតដាច់គេប្រចាំតំបន់កប់ស្រូវនេះហើយបងបងហើយបើនិយាយពីវីឡាតូល QB នេះវិញតម្លៃត្រឹមតែ120,000ជាងទេទំហំដីរហូតដល់11ម៉ែត្រគុណ20ទំហំផ្ទះ7.7គុណ11មាន4បន្ទប់គេង1បន្ទប់ទឹកបន្ទប់ទទួលភ្ញៀវចង្ក្រានបាយសំខាន់ណាស់ការរចនាម៉ូដបន្ទប់នីមួយៗគឺស្អាតខ្លាំងមែនតើដូចទេវីឡាតូលដែលមានតម្លៃ20 30 40ម៉ឺនដុល្លារអញ្ចឹង Wow. ជាមួយលក្ខខណ្ឌនៃការចូលរួមគឺងាយស្រួលខ្លាំងមែនតើបងបងចូលរួមមុនត្រឹមតែ5%នៃតម្លៃផ្ទះតែប៉ុណ្ណោះក្លាយទៅជាម្ចាស់ផ្ទះវីឡាតូលមួយនេះបានភ្លាមភ្លាមហើយហើយអ្វីដែលកាន់តែពិសេសខាងបរិយ free កាត់ប្លង់រឹងជូនអតិថិជនហើយថែមសម្ភារៈរហូតដល់10មុខទៀតអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ជាប្រភេទផ្ទះវីឡាតូលរស់នៅដាច់ដោយឡែកពីអ្នកដទៃអបកភាពញ៉ៃញ៉ៃទេបងអាចជ្រើសរើសវីឡាតូល QB បានហើយបើនិយាយពីទីតាំងនៃគម្រោងមួយនេះគឺល្អខ្លាំងមែនតើស្ថិតនៅក្នុងតំបន់សក្តានុពលដែលមានសាលារៀនមន្ទីរពេទ្យវត្តអារាមផ្សារធនាគារនិងកន្លែងផ្សេងផ្សេងជាច្រើនទៀតអញ្ចឹងសម្រាប់បងបងដែលចាប់អារម្មណ៍ហើយចង់មកសិក្សាផ្ទាល់ដល់ទីតាំងបរិយចំពោះទីតាំងរបស់ពួកយើងគឺស្ថិតនៅខាងលិចវត្តភ្នៀតជាប់ផ្លូវរដ្ឋ40ម៉ែត្រចុះពីផ្លូវទំនប់កប់ស្រូវត្រឹមតែ7នាទីតែប៉ុណ្ណោះគឺមកដល់ទីតាំងបរិយផ្ទាល់ហើយហើយអញ្ចឹងសម្រាប់បងបងដែលចង់សិក្សាព័ត៌មានលម្អិតទៀតអាចធ្វើការ call ឬ chat សាកសួរបាន។